លើកយងតនេះមកយងបាទដៃឈប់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 ចាក់ទីទៀតបងចាក់ទីទៀតចាក់ទៀតគង់មើលបងចាក់គុំយើងនេះអាយ៉ាដាក់យងចូលចាំចាក់ជើងតាងហើយចាក់សតឿងបងសតឿងThank you.
Thank you.